ទស្សនិកជនជាទីមេត្រីនេះគឺជាការប្រកួតកំពូលអ្នកប្រយុទ្ធវល់ជុំសន្សំពិន្ទុក្នុងប្រភេទទម្ងន់65គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតសូមអរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកំពូលអ្នកប្រយុទ្ធគុនខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី3ចៅក្រមទី1លោកសឹងសរិទ្ធចៅក្រមទី2លោកសុកវិជ័យនិងចៅក្រមទី3លោកឡុងសាលវ័នចំណែកអាញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោករៀមកុសលសូមជូនសមាជិកគូទី3បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ21ឆ្នាំកម្ពស់ 1.70 ទម្ងន់65គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន2ដងឈ្នះម្ដងចាញ់ម្ដងផ្ដួលគូប្រកួតឲ្យសន្លប់1ដងធ្លាប់ប្រកួតកំពូលអ្នកប្រយុទ្ធ3ដងឈ្នះម្ដងចាញ់2ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់1ដងប្រកួតចុងក្រោយចាញ់ប្រាក់ច័ន្ទស៊ីនក្នុងទឹកទី1មកពីជំរំកំពូលអ្នកប្រយុទ្ធស្រុកអំណើតនៅភូមិព្រៃស្នៀតឃុំព្រៃស្នៀតស្រុកពីរៀងខេត្តព្រៃវែងគ្រូបង្ហាត់មានចំនួន6រូបក្នុងជំរំកំពូលអ្នកប្រយុទ្ធលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធខេត្តព្រៃវែងរិនសារ័នចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នោតសអាយុ22ឆ្នាំកម្ពស់ 1.69 ទម្ងន់65គីឡូក្រាមដូចគ្នាធ្លាប់ប្រដាល់សេរីចំនួន33ដងឈ្នះ21ដងស្មើ3ដងចាញ់9ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់1ដងធ្លាប់ប្រកួតកំពូលអ្នកប្រយុទ្ធ3ដងឈ្នះ1ដងនិងចាញ់2ដងរួមទាំងផ្ដួលគូប្រកួតឲ្យសន្លប់1ដងប្រកួតចុងក្រោយចាញ់វ៉នសាវីក្នុងទឹកទី2មកពីក្លឹបប្រដាល់អេភូថងកៃឡាស្រុកកំណើតនៅភូមិកន្លោមឃុំទឹកថ្លាស្រុកស្វាយអន្តរខេត្តព្រៃវែងគ្រូបង្ហាត់លោកអេភូថងលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធខេត្តព្រៃវែងនៃក្លឹបអេភូថងសំអានដុនបាទដូច្នេះអ្នកទាំងពីរគឺបាទគឺមកពីទឹកដីខេត្តព្រៃវែងដូចគ្នាបាទគាត់ថាមកដល់ទីនេះគឺយើងស្ដាប់ហាត់ការប្រកួតតាមដល់ទីក៏ហាត់ក្លឹបប្រកួតនេះបាទដូចគ្នាផងដែរក៏ប៉ុន្តែកីឡាករសំអាងដុនគឺគេធ្លាប់មានប្រវត្តិប្រកួតពីកន្លងពីពេលមុនរួចទៅហើយបាទជាមួយនឹងលោកអេវុថងកំពុងតែយកគូទី3ទឹកទី1បោះបាទទស្សនាការប្រកួតបាទគូទី3ទឹកទី1បាទចាំបានថារិនសរ័តមកនៅពេលដែលមកចោះឈ្មោះដំបូងគឺគាត់ទុកសក់វែងត្រឹមស្មាឯនោះបាទហើយរៀងមានសាច់ច្រើនជាងនេះបាទនៅពេលដែលគាត់ចូលជំរំហ្វឹកហាត់មករយៈនេះបាទគឺគាត់បានកាត់សក់ហើយនឹងមាតរបស់គាត់បាទគឺរៀងសមសួនបាទគឺមានសាច់ណែនពេញវិញបាទជីឡានមកតាំងពីខេត្តព្រៃវែងមកដាក់ពាក្យដល់ CTN នេះបាទមិនមែនធម្មតាទេបាទគេថាគាត់ឆ្លាញ់វិស័យកីឡានេះហើយបាទរិនសរ័តព្យាយាមបាទកាច់ជើងសំអាងដុនបាទទីមផុតក៏ផ្ដួលសំអាងដុនទៅលើកំរាលក៏តែសំអាងដុនបាទបានគ្រាកកសរ័តជាប់ទៅហើយបាទសរ័តបានគោះដើម្បីសុំចោះចាញ់ការប្រកួតវិលជុំសន្សំពិន្ទុក្នុងប្រភេទទម្ងន់60គីឡូក្រាមនេះពេលនេះគឺបានត្រឹមតែ52វិនាទីក្នុងទឹកទី1ដោយសារបច្ចេកទេសធ្វើឲ្យគូប្រកួតម្ខាងសុំចោះចាញ់ដោយទះផ្ដាល់សញ្ញាលើគូប្រកួតជ័យជំនះបានទៅលើបង្គោលក្រហមសំអងដុង